ភាពបាទសិល្បៈគ្រប់ទម្រង់បាទពីកម្មវិធីតន្ត្រីសម័យប្រលឹងស្នេហ៍ស្នមមានកាสอนตกลงมาสอนตกแตกเล่นดังเกอแต่ยังป้าเอาสอนต้องใช้ได้ก็โดยมาระบายเย็นประปราที่อาวุธแต่เย็นมงคลนี่คือจิตเกียรติสว่าการประยุกต์สลับรุ่นโดยประปราอาวุธแต่เย็นมงคลให้เป็นการประปราสภา
បរោះខ្មែរបរោះរបស់យើងបានចម្លងយុទ្ធគុណនិងស្វៀងគុណដ៏សម្បូរបែបចេញពីធម្មជាតិរោគជាតិសាស្ត្រមានដូចជាបាសាបាសីក្លាសេះក្របីក្រពើដំរីតាមពុះនេះបាននៅលើរូបដូចបានរៀបចំជារបៀបពឹងអត្តរេមុលមុននឹងចេញទៅតតាំងប្រយុទ្ធស្លាប់មនុស្សជាមួយសត្រូវបានយើងបានប្រើប្រាស់ជាកាយសម្បទាបន្ទុកយ៉ាងនេះឯងនឹងអាវុធដែលមានពុតដូចគ្នាការប្រើប្រាស់កាយសម្បទាដល់ពិតនេះគឺគ្រោះថ្នាក់ណាស់បងប្អូនកីឡាករដ៏ឆ្នើមទាំង3រូបនេះសុទ្ធសឹងតែជាកីឡាករពុតអន្តរស្រុតជំនាញជាកីឡាករមានដូចជាលោកគ្រូអ្នកគ្រូនិងព្រះជាចារ្យលំដាប់ជាតិនិងអន្តរជាតិបានទទួលស្គាល់អំពីភារភាពនៃកីឡាករនេះនិងកីឡាករដែលមានការฝึกហាត់ដ៏ស្ទាត់ជំនាញតែខ្មែរខ្ញុំក៏ជាអ្នកនិពន្ធទំនុកច្រៀងខ្ញុំក៏ជាអ្នកសម្ដែងភាពយន្តពីម្សិលមិញក៏មានជាមួយទៀតដែលឯកឧត្តមជំទាវជុំជាតិបានបន្តរហ័សសិទ្ធិវិធីកសម្លេងរាជសីសូមថ្លែងអំណរគុណទៅដល់ឯកឧត្តមជំទាវដែលបានផ្ដល់ជាថ្មីដល់ខ្ញុំនៅក្នុងពេលវេលានៅអង្គរសង្គ្រាមទឹកដីខេត្តសៀមរាបខ្ញុំសូមបង្ហាញអំពីប្រវត្តិសាស្ត្រដែលយុទ្ធគុណដូនតាខ្មែរហើយបងប្អូនធ្លាប់តែឃើញការសម្ដែងប្រយុទ្ធស្លាប់រស់នៅលើទីលានសាធារណៈបានតែបានស្គាល់ប្រវត្តិសាស្ត្រនៅក្នុងដៃខ្ញុំនេះហើយខ្ញុំនឹងជម្រាបជូនអំពីអ្វីដែលហៅថាក្បាច់ទឹកស្លៀកគុណដ៏សម្បូរបែបរបស់ពុទ្ធបរោះព្រឹកនេះខ្ញុំមានមន្តការភាពជាគេទីជួបជំនួសមកឲ្យយុទ្ធគុណដូនតាខ្មែរខ្ញុំសូមអនុញ្ញាតអានលើកអំពីជីវប្រវត្តិសង្ខេបសាវតាយុទ្ធគុណដូនតាខ្មែរមកបង្ហាញជូនបងប្អូនជនរួមជាតិឲ្យបានជ្រាបថាយុទ្ធគុណដូនតាខ្មែរដែលបងប្អូនកូនក្មួយបានឃើញនៅពេលនេះគឺបានមកពីលោកគ្រូអ្នកគ្រូខិតខំទាស់តកាយស្រាវជ្រាវយុរ៉ុបរៀបចងក្រងយកយុទ្ធគុណប្រាស់នៅក្នុងទីសាធារណៈធ្វើឲ្យប៉ះពាល់ទៅដល់ប្រព័ន្ធច្បាប់ប្រយ័ត្នវាស់កម្ពស់គឺខាងយុទ្ធគុណយើងមិនទទួលខុសត្រូវឡើយការបោកច្បាប់នេះគ្រោះថ្នាក់ណាស់បងប្អូននេះគ្រាន់តែជាការសម្ដែងទាំងអស់គ្នាទុកពាំងស្នររិស័យខ្ញុំសូមលើកអំពីភ័ស្តុតាងសិលាចារឹកខ្លះហើយខ្ញុំសូមលើកយកឈ្មោះថាយុទ្ធគុណដូនតាខ្មែរយើងខ្ញុំស្រង់ចេញពីក្បួនគម្ពីរសិភៅវិជ្ជានុក្រមយើងខ្ញុំសូមលើក